ឥឡូវយើងធ្វើការ upgrade ទាំងអស់គ្នាអូខេវ៉ាវកោបសារីណាទាំងអស់គ្នាគឺ skin cloud msc បាទហ្នឹងហើយចឹងមកនឹងចូលទៅដល់វីដេអូនេះអ្នកទាំងអស់គ្នាមិនភ្លេចធ្វើការ follow page ថ្មីរបស់ខ្ញុំអ្នកមួយផងដែលមានឈ្មោះថា Etogram ចឹង link Facebook page ហ្នឹងគឺខ្ញុំមានដាក់នៅខាងក្រោម description អ្នកទាំងអស់គ្នាអាចចូលបានតាមរយៈ link ហ្នឹងបានហើយចូលទៅកុំភ្លេចធ្វើការ follow highlight page ថ្មីរបស់ខ្ញុំអ្នកមួយផងសួស្តីអ្នកទាំងអស់គ្នាជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយនឹង channel Etogram អូខេចឹងនៅក្នុងវីដេអូមួយនេះដែរគឺខ្ញុំមកបញ្យល់ប្រាប់អ្នកទាំងអស់គ្នាពី event MSC ដែលជា event មាន free sum ហើយនឹងរូបតំណាងរបស់ cloud ហ្នឹងក៏ប៉ុន្តែគឺនៅក្នុងហ្នឹងគេអត់មានធ្វើការ free ទេអ្នកទាំងអស់គ្នាគឺយើងត្រូវធ្វើការតេញ tournament pass ដើម្បីទទួលបាននៅ skin ហើយនឹងការ MSC ហ្នឹងចំនួន200នៅត្រង់កន្លែង exchange store នេះគឺអ្នកទាំងអស់គ្នាចូលមកវាមានការ exchange ណៃក៏ប៉ុន្តែយើងមិនអាចធ្វើការរកបានជាមួយនឹងការ MSC ហ្នឹងដល់ទៅ1800ហ្នឹងគឺយើងរកអត់គ្រប់ទេអ្នកទាំងអស់គ្នាទោះបីជាយើងធ្វើការបំពេញថែគេតាមធម្មតាហ្នឹងជារៀងរាល់ថ្ងៃគឺយើងមិនអាចធ្វើការបំពេញថែរបស់គេបានដែរដោយសារតែក្នុងមួយថ្ងៃហ្នឹងគេ free ត្រឹមតែ70ទេហើយ event ហ្នឹងគឺវាមានរយៈពេល13ថ្ងៃអញ្ចឹងអ្នកទាំងអស់គ្នាគិតមើលទៅគឺ13ថ្ងៃយើងយកគុណនឹង70ទៅគឺវាអត់បាន1800ហ្នឹងទេអញ្ចឹងយើងមិនអាចទទួលបានគ្រប់ដើម្បីយកមកធ្វើការ exchange skin ហ្នឹងបានទេហើយសុំនេះអ្នកទាំងអស់គ្នាត្រូវការជាមួយនឹងការ MSC ហ្នឹងដល់ទៅ1000កាតដើម្បីយកមក exchange ជាមួយនឹងសុំ MSC ហ្នឹងបានហើយនេះគឺជា battle emote ដែលអ្នកទាំងអស់គ្នាត្រូវធ្វើការ exchange ជាមួយនឹងការ MSC គឺ200អានេះគឺរូបតំណាងរបស់ Hero Cloud តែម្ដងចំពោះ skin នេះវិញវាគឺជា skin trial តែប៉ុណ្ណោះអ្នកទាំងអស់គ្នា skin Joe Head ហើយនឹង skin Nana វាសុទ្ធតែជា skin trial ទេដែលគេព្រីឲ្យយើងលេងហ្នឹងពេលដែលយើង exchange ហើយគឺយើងអាចយកមកលេងបានចំនួន3ថ្ងៃអូខេឥឡូវយើងទៅមើលថែបូកេសិននេះអ្នកទាំងអស់គ្នាកន្លែងថែបូកេនេះគឺគេឲ្យយើងធ្វើការលេងជាមួយនឹង friend របស់យើងឈ្នះមួយ game មិនថាវគ្គ classic វគ្គ rank វគ្គផ្លូវមួយឬក៏ magic chess ឲ្យតែគ្នាយើងធ្វើការឈ្នះនឹងទទួលបានជាមួយនឹងការ MSC ហ្នឹងគឺចំនួនហើយនេះគឺ share the event គឺយើងត្រូវធ្វើការ share វាចូលទៅកាន់ Facebook យើងទទួលបានការណាំងចំនួន20នេះគឺយើងធ្វើការលេងវគ្គ classic វគ្គ rank គឺយើងលេងម្នាក់ឯងក៏បានដែរបានន័យថាយើងលេង solo ហ្នឹងលេងបានចំនួន3វគ្គគឺយើងនឹងទទួលបានជាមួយនឹងការ MSC ហ្នឹងគឺបាន20ការហើយនៅកន្លែងនេះគឺយើងធ្វើការលេងវគ្គ rank វគ្គ classic ជាមួយនឹង friend របស់យើងអ្នកទាំងអស់គ្នាលេងឲ្យឈ្នះទៅនឹងទទួលបានជាមួយនឹងការ MSC ហ្នឹងបានចំនួន30ហ្នឹងហើយចឹងកន្លែងទី1នេះគឺគេអត់តម្រូវឲ្យគ្នាយើងលេងជាមួយនឹង friend ទេគឺយើងធ្វើការលេង solo ម្នាក់ឯងក៏បានជាមួយ friend ក៏បានហ្នឹងហើយហើយអានេះដូចគ្នាដែរគឺយើងលេង solo ម្នាក់ឯងក៏បានដូចគ្នាដែរក៏ប៉ុន្តែនៅពេលដែលគ្នាយើងធ្វើការទិញនៅ tournament pass បានន័យថាយើង upgrade វានៅត្រង់កន្លែងនេះអស់749ពេកហ្នឹងគឺយើងនឹងទទួលបានជាមួយនឹងការ MSC ហ្នឹងចំនួន200 skin cloud ចំនួន1ហ្នឹងហើយហើយថែបកគេនៅកន្លែងនេះគេនឹងឲ្យអ្នកទាំងអស់គ្នាធ្វើការគុណនឹង2លក្ខណៈថាកន្លែង log in game នេះពេលដែលអ្នកទាំងអស់គ្នាធ្វើការទិញនៅ tournament pass ហើយគឺវានឹងគុណនឹង2បានន័យថាយើងទទួលបាន20អាក្រោមគឺទទួលបាន20និយាយទៅក្នុងមួយថ្ងៃគឺអ្នកទាំងអស់គ្នាអាចទទួលបានចំនួន140ពេលដែលយើងធ្វើការទិញនៅ tournament pass រួចរាល់អញ្ចឹងខ្ញុំធ្វើការទិញឲ្យអ្នកទាំងអស់គ្នាទស្សនាសិនគឺយើងធ្វើការ upgrade នៅត្រង់កន្លែងនេះមកដោយចំណាយពេជ្រ749 diamond ឥឡូវយើងធ្វើការ upgrade ទាំងអស់គ្នាអូខេវ៉ាវកោបសារីអ្នកទាំងអស់គ្នាគឺ skin cloud msc បាទនឹងហើយនេះគឺជារូបរាងស្រស់ស្អាតរបស់ Hero Marksman ហើយវាមានពីក្រោយនេះគេដាក់ថា MSC តែម្ដងអ្នកទាំងអស់គ្នាគឺស្រស់ស្អាតខ្លាំងមែនតើឥឡូវយើងចុច OK ហើយទទួលបានជាមួយនឹងការ MSC ហ្នឹងគឺបាន200កាតឥឡូវយើងចុច OK ហើយនៅត្រង់កន្លែងនេះអ្នកទាំងអស់គ្នាឃើញនេះនៅពេលដែលយើងធ្វើការទិញ tournament pass ហើយគឺវាមានពាក្យថា double បានន័យថាវាគុណនឹង2សម្រាប់ event ហ្នឹងតែម្ដងពេលដែលយើងអត់ធ្វើការទិញទៅគឺកន្លែងហ្នឹងវាលក្ខណៈថាវាធម្មតាឲ្យយើងធ្វើការ log in game ហ្នឹងទទួលបានតែ10កាតទេឥឡូវយើងធ្វើការ claim មកហើយនៅកន្លែង view game កន្លែងយើងមើលអាកន្លែងនេះសម្រាប់យើងធ្វើការ pre order ពេលដែលគ្នាយើងធ្វើការ pre order ទៅនឹងទទួលបានជាមួយនឹងការ MSC ហ្នឹងចំនួន50ឥឡូវយើងធ្វើការ pre order មកអូខេឥឡូវពេលដែលយើងធ្វើការ pre order ហើយគឺយើងនឹងទទួលបានជាមួយនឹងការ MSC coin ហ្នឹងបានចំនួន50ហើយអត់តន់អស់ទេអ្នកទាំងអស់គ្នាគឺយើងមកមើលនៅកន្លែង champion កន្លែងម្ចាស់ពានរង្វាន់នេះបើសិនជាអ្នកទាំងអស់គ្នាធ្វើការទស្សទាយត្រូវថាក្រុមណាជាម្ចាស់ពានរង្វាន់ MSC ហ្នឹងគឺយើងនឹងទទួលបានជាមួយនឹងការ MSC ហ្នឹង
គឺបានចំនួន200ខួញនេះគឺ200 M2 ខួញអញ្ចឹងអ្នកទាំងអស់គ្នាអាចជ្រើសរើសក្រុមណាដែលអ្នកទាំងអស់គ្នាពេញចិត្តអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យអ្នកទាំងអស់គ្នាទស្សនាតែម្ដងគឺយើងយកក្រុម EVENT MSC អញ្ចឹងយើងចុចពាក្យថា confirm ហើយសម្រាប់អាកន្លែងហ្នឹងតោះតែអ្នកទាំងអស់គ្នាធ្វើការទស្សន៍ទាយត្រូវទើបយើងទទួលបានជាមួយនឹងការ MSC ហ្នឹងបើមិនជាយើងទស្សន៍ទាយខុសគឺអត់ត្រូវទេយើងទស្សន៍ទាយថាក្រុមណាជាម្ចាស់ពានរង្វាន់ណាអ្នកទាំងអស់គ្នាឥឡូវយើងធ្វើការ confirm ពីអូខេអូខេម្ដងទៀតអានេះគេឲ្យយើងធ្វើការ share event នេះទៅកាន់មិត្តភ័ក្តិរបស់យើងដើម្បីធ្វើការទស្សន៍ទាយឥឡូវយើងចុចអូខេទៅយើងអាចធ្វើការ share វាចូលទៅកាន់ Facebook ក៏បានឬក៏អត់ share ក៏បានដែរហ្នឹងឯងតាមចិត្តរបស់អ្នកទាំងអស់គ្នាទេអញ្ចឹងក្រុមហ្នឹងខ្ញុំបានធ្វើការ select រួចហើយអ្នកទាំងអស់គ្នានេះគឺយើង select បានតែមួយក្រុមតែប៉ុណ្ណោះសម្រាប់ម្ចាស់ champion របស់យើងយើងគិតថាក្រុមណាអាចយកឈ្នះជាម្ចាស់ champion បានគឺអ្នកទាំងអស់គ្នាអាចធ្វើការ select យកទៅអូខេហ្នឹងហើយអញ្ចឹងសម្រាប់ event នេះដែរគេចាប់ផ្ដើមប្រកួតនៅថ្ងៃទី7ខែ6ឆ្នាំ2021គឺគេនឹងចាប់ផ្ដើមប្រកួតតែម្ដងអញ្ចឹងគ្នាយើងអាចទស្សនាបាននៅថ្ងៃហ្នឹងតែម្ដងទៅអូខេហ្នឹងហើយអញ្ចឹងគ្នាយើងធ្វើការរងចាំទៅវានៅសល់5ថ្ងៃទៀតបើយើងគិតចាប់ពីថ្ងៃនេះទៅគឺវានៅសល់5ថ្ងៃជាងទៀតអ្នកទាំងអស់គ្នាអញ្ចឹងយើងធ្វើការរងចាំ event ហ្នឹងវានឹងធ្វើការប្រកួតតែម្ដងអូខេនឹងឯអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់វីដេអូមួយនេះផងដែរគឺខ្ញុំមានតែប៉ុណ្្នឹងទេគ្នាយើងបើសិនជាគ្នាយើងនឹងគាត់ចង់បានជាមួយនឹង skin cloud MSC នេះគឺគ្នាយើងត្រូវតែធ្វើការ upgrade នៅ tournament pass ទើបយើងទទួលបានជាមួយនឹង skin ហ្នឹងនឹងឯអញ្ចឹងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងឯអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយជាបន្តទៀតបាយបាយ